ឥឡូវមើលសួរបាញ់ចាស់លោកផ្ទះមិនតាន់ហ្នឹងមែនបាទបាទខ្ញុំចាស់ផ្ទះបាទបាញ់នៅក្នុងផ្ទះហ្នឹងមែនបងអត់ទេខ្ញុំនៅផ្ទះមួយទៀតហើយអូលើបាញ់អញ្ជើញមកមុខផ្ទះលោកមិនតាន់ហ្នឹងមកខ្ញុំមានការតិចហេពងបាយបងចាំបាយហៅសិនបានទេបងអេបានទេបានទេមកឥឡូវមកខ្ញុំប្រញាប់ណាខ្ញុំមានការសំខាន់បានបងបាទខ្ញុំត្រឡប់ឡើងបងបាទបាទបាទបងបងអូហើយបំរាមអីកដាលថ្ងៃចាស់ហ្នឹងបងអូហើយទៅណាមកណាបើបំរាមនឹងកដាលមុខផ្ទះខ្ញុំអីកដាលថ្ងៃចាស់នេះខ្ញុំបើឯងចាស់ផ្ទះមែនបាទខ្ញុំចាស់ផ្ទះអូបងអីអត់បាយពីរថ្ងៃហើយសុំស្វាយមកឯងហូបបងហូបទៅបងមានអីបងខ្ញុំមានកណាញ់អីបងផ្ទះខ្ញុំអត់នៅខ្ញុំទុកដាំចោលហ្នឹងបែរហូបទៅឡើងរួចទេបងអើយបាទឡើងរួចទេអត់បាយយូរពីរថ្ងៃហើយបែរឡើងរួចបាទអឺណាត់ទៅខ្ញុំមិនអ្នកចិត្តបានដែរទេបងខ្ញុំដាំចោលហ្នឹងដាំមានបានដែរនៅណាបងខ្ញុំមិនទាន់បានបាយដែរបងមើលហើយខ្ញុំងាប់នេះអានេះបងអានេះហ៎បាទបងឡើងងត់រួចអញ្ចឹងអាណាខ្ញុំចង់ចង់មិនឆ្ងាញ់បងបាទបាទនេះបង4ផ្លែបើទៀតអត់ទេអេបានហើយបងបានហើយអេ4 5ផ្លែទៀតទុកខ្ញុំទុកចោលដែរដែរខ្ញុំអត់នៅទេមិនទេកុំហូបច្រើនពេកមានកំណត់ណាស់ត្រូវមានកំណត់តាហូបមិនចេះគិតបេះមកច្រើនខ្ជះខ្ជាយខ្វះកំណត់លក់ផ្ទះដូចបងឯងចឹងអឺទេផ្ទះខ្ញុំតែខ្ញុំលក់ខ្លះទៅអរគុណបងមកណាបាទអរគុណបាទបាទអរគុណបងខ្ញុំនិយាយអញ្ចឹងបាទបាទបាទបាក់បេះចាំពេកទេជុកយើងចេះគិតតើខ្វះកំណត់ដូចបងឯងអញ្ចឹងលក់ផ្ទះហើយអត់ទេតែខ្ញុំច្រើនមិនលក់ខ្លាយខ្លះនេះឡៃអត់កំណត់ទៀតទេអាអ្នកតែឯងមកហ្នឹងប្រញាប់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 ហ្នឹងអត់ឃើញវិញអាឡូហេអាយតែមកខ្ញុំទៅអីអីតែមកធ្វើអីមិនគេបាយខ្ញុំមកហើយឥឡូវខ្ញុំមកដល់ចាំឯងមកឃើញបាយចុងនេះខ្ញុំជួបបាយទៅជួបខ្ញុំណាណែខ្ញុំនេះណែអូមិនបាយតែខ្ញុំមិនហ្នឹងបាទនឹងលេបាយហ្នឹងលេខ្ញុំតាហេបាយតែឲ្យខ្ញុំតែមកអីមកសុំស្វាយជមទៅបាយមកឡាក់បេះមកទៅថៃបាយហើយខ្ញុំមកអើខ្ញុំចង់ជាប់ឈ្មោះជាចោតទេទីបងមិនចិត្តណាបងហើយមិនដាក់បាយទៅរៀបហាមិនទាន់បានតាពីចូលកឡោតមកខ្ញុំសុកចិត្តមកប្រញាប់ប្រញាប់ហើយឡើងមកដល់បេះឲ្យម៉ែឯងទៀតឡើងបេះម៉ែឯងទៀតបេះអុយអុយបងរួចហើយខ្ញុំមានអីនិយាយបងនេះអានេះរឿងផ្លែកប្រចាំឆ្នាំណាបង